តោះសួស្តីគ្នាយើងvàត្រឡប់មកវីដេអូថ្មីរបស់គ្រូ Chelsea ប៉ុន្តែលំហាត់ដដែលជាមួយនឹងអង្គទីក្រាលថ្ងៃមុនបាទនេះគឺជារបៀបទី2នៅក្នុងការដោះស្រាយអង្គទីក្រាលមួយហ្នឹងបាទរបៀបទី1គឺនៅក្នុងវីដេអូមុនវីដេអូទី1តែម្ដងគេអាចចូល check out បានបើសិនជាអត់បានចូលទៅមើលទេចាអង្គទីក្រាលហ្នឹងគឺមានរបៀបដោះស្រាយ2sorry កន្លែងដាក់របៀបទី2ច្រឡំរបៀបទី1អូខេតោះអញ្ចឹងយើងដាក់សិនមកn ស្មើអង្គតេក្រាលនៃx ការ៉េដក x បូក1ទៅលើ x ដក1លើកជាសេកុន2023 dx អូខេអញ្ចឹងនៅក្នុងវីដេអូមុនរបៀបដែលយើងធ្វើគឺយើងតាំងយកតែម្ដងយើងតាំងអក្សរអីមួយចឹងទៅជា x ដក1បាទជានេះជាខាងក្រោមនេះហើយយើងបោះរអក្សរ x បាទតេបូក1ចឹងទៅយើងយកជួសក្នុងអង្គទីក្រាលវិញប៉ុន្តែនៅក្នុងវីដេអូនេះយើងអត់ធ្វើចឹងទេយើងបំលែងវាយើងបំលែងហើយបាទយើងតាំងតោះអញ្ចឹងចង់ដឹងថាធ្វើតាមណាតាមដានវីដេអូទាំងអស់គ្នាតោះអញ្ចឹងជាហ៊ានដំបូងគឺអត់មានវិបាកទេយើងឃើញកន្លែងនេះបាទភាគយករបស់វាអាចសេរីចូលជាការ៉េប្រកបបានការ៉េប្រកបហ្នឹងមិនអាចជា a ដក b លើកជាការ៉េឬក៏ a បូក b លើកជាការ៉េបាទអាចមានពីរហ្នឹងអញ្ចឹងយើងសង្កេតមើលកន្លែងនេះបើសិនជាខ្ញុំទៅសេ x ដក1លើកជាការ៉េបាទលើសេនេះចុះខ្ញុំសេ x ដក1លើកជាការ៉េអញ្ចឹងវាស្មើជាមួយនឹងអីគេយើងពលាតមក x ការ៉េដក 2ab បាទគឺ 2x ហើយបូកជាមួយនឹង b ការ៉េអញ្ចឹងយើងមើលភាគយករបស់យើងខ្វះអីគេខ្វះតែមេគុណ2កន្លែងនេះត្រូវអត់អញ្ចឹងដើម្បីបានមេគុណ2កន្លែងហ្នឹងគឺខ្ញុំធ្វើមិនខ្ញុំសេរីវាចូលដក 2x សិនមកបាទឡើយដាក់យកមកចឹងដាក់វាចូលដក 2x សិនមកនេះយើងសេចូលតម្រងហ្នឹងសិនមកហើយចាំយើងថែមថយតាមក្រោយ x ការ៉េដក 2x បូក1យើងមើលប្រធានដើមរបស់យើងគឺមានតែដក x ទេអត់មានដក 2x ទេបើសិនជាយើងដាក់ដក 2x គឺខុសពីប្រធានដើមរបស់យើងហើយអញ្ចឹងយើងត្រូវថែមថយថ្មីឲ្យដូចប្រធានដើមរបស់យើងវិញអញ្ចឹងដក 2យើងត្រូវយកទៅបូកប្រមាណឲ្យចេញឲ្យស្មើជាមួយនឹងដក1គាត់ណាគឺយើងបូក1អញ្ចឹងកន្លែងនេះគឺយើងបូកអក្សរ x ឲ្យគេវិញមកបាទប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយអានេះយើងដាក់វិញមកបាច់ធ្វើអីវាទេខាងក្រោមហ្នឹងណាអូខេអញ្ចឹងមកដុំប្រប៉ុណ្ណនេះចូលរូបមន្តរបស់យើងហីដាក់ឆ្វាច់មកបាទអង្គទីក្រាលនៃបាទអានេះដាក់ x ដក1លើកជាការ៉េបូក x នៅលើ x ដក1ស្វ័យកូន2023 dx បន្តមកយើងធ្វើការផ្ដាច់ប្រភេទនឹងជា2មកអញ្ចឹងវាចេញអង្គទីក្រាលនៃ x ដក1លើកជាការ៉េនៅលើ x ដក1លើកជាសេកុន2023បូកជាមួយនឹងបាទ x នៅលើ x ដក1សេកុន2023បាទក្តោបគ្នា dx អានេះគឺយើងអាចសម្រួលបានបាទអញ្ចឹងយើងសម្រួលទៅខាងក្រោមគឺនៅសល់ x ដក1សេកុន2021អូខេចឹងគ្នាយើងប្រកាសជាចេះធ្វើកន្លែងហ្នឹងអីចឹងទៅសេយកហ្មងបដ ாய் មកបាទភាគយកយើងគឺលេខ1ភាគបែងយើងគឺ x ដក1សេកុន2021ហើយមកដុំនេះអានេះគឺជាអីដែលយើងត្រូវបំលែងតទៀតបាទភាគយកភាគបែង sorry ភាគបែងយើងទៅសេមកដដែលមកយើងមិនបាច់ធ្វើអីវាទេយើងចាំតែសម្រួលតោះ
អូខេអញ្ចឹងដើម្បីសម្រួលជាមួយនឹង x ដក1នេះបាននេះភាគបែកយើងមានអក្សរ x ហើយភាគបែកយើងមានអក្សរ x ដើម្បីបាន x ដក1យើងដាក់ x ដក1ដែរមកដើម្បីសម្រួលគ្នាបានប៉ុន្តែសួរថាប្រធានណាមយើងមានអាដក1នឹងអត់មានអា x ដក1នឹងអត់មានទេអញ្ចឹងដើម្បីឲ្យដូចប្រធានដើមមកវិញយើងត្រូវថែមថយមកយើងថែមប៉ុន្មានថែម1វិញមក1ដក1អស់អត់អស់នៅសល់ x នៅលើ x ដក1សេកុន 2/3 ដូចប្រធានដើមបាទដូចអូខេដោបគ្នាប dx មកហើយស្មើជាមួយនឹង x តទៀតបាទអង់តេក្រាលបាទអានេះទុកតែមកយើងអត់មានធ្វើអីតទៀតទេចំពោះអាទី1នេះបាទភាគទី1ហ្នឹងយើងចាំតែតាំងជួសលេខចូលទេបន្ទាប់មកអាទី2ប្រភេទទី2នេះគឺយើងផ្ដាច់ប្រភេទទៀតហើយបាទយើងផ្ដាច់ប្រភេទទៀតមកអញ្ចឹងវានៅ x ដក1នៅលើ x ដក1ស្វ័យគុណ2020ហើយ3តោះអានេះបូក1នៅលើ x ដក1ស្វ័យគុណ2023បាទក្តោប dx អូខេអញ្ចឹងអានេះយើងសម្រួលមកយ៉ា sorry ច្រឡំទៅសេគូនេះយើងសម្រួលមកចឹងនៅសល់1នៅលើ x ដក1សេគុណ2020ហើយ2យើងសេមកចឹងអានេះយើងទុកទៅដែរ copy paste ចូលវិញមកអូខេសុំសេបន្តិចសិនបាទសម្រួលមកនៅសល់1នៅលើ x ដក1សេគុណ2022បូកជាមួយនឹងបាទចុងក្រោយនេះយើងអត់មានអីធ្វើអីទៀតទេទុកវាទៅដែរអូខេ dx បន្ទាប់មកដល់វគ្គយើងតាំងហើយដាំបាយឆ្អិនហើយតោះយើងតាំងតេស្មើនឹងអីគេអាណាដែលវាអញ្ញែញ៉ៃជាងគេស្វ័យគុណធំជាងគេយើងយកនឹងមកតាំងមកហើយក្នុងករណីនេះក៏យើងអត់មានអីទៅតាំងក្រៅពីអាហ្នឹងដែរក្រៅពីហ្នឹងសិតតលេខទេអញ្ចឹងយើងតាំងអាហ្នឹងមកបាទតេស្មើ x ដក1ហ្នឹងនាំឲ្យ d តេស្មើនឹងអីគេ dx បាទយើង d រវេមក d រវេសងខាងមកឃើញហើយអញ្ចឹងយើងដាក់មកយើងយើងបាន n ស្មើនឹងអង់តេក្រាលនៃបាទនេះ1នៅលើតេស្វ័យគុណ2021បូកជាមួយនឹងតេ1នៅលើតេសេគុណ2022បូកជាមួយនឹង1នៅលើតេស្វ័យគុណ2023 dt បាទ dx ខ្លាចជា dt ហើយហេបើសិនជាយើងអត់ចេះអង់តេក្រាលមានប្រភេទហើយមានភាគយកស្មើលេខ1អញ្ចឹងយើងបំលែងវាទៅជា a ស្វ័យគុណដក m មកបាទនេះថា1នៅលើ a ស្វ័យគុណ m ស្មើនឹង a ស្វ័យគុណដក m ហើយយើងអាំង x ស្វ័យគុណ n dx ធម្មតាមកស្មើ x សេគុណ n បូក1នៅលើ n បូក1បូក c ដែល c ជារបស់ a អញ្ចឹងទៅអូខេចឹងយើងដាក់រូបមន្តសិនមកដើម្បីឲ្យងាយអាំងបាទអានេះសេគុណដក2021បូកនឹងតេសេគុណដក2022បូកជាមួយនឹងតេសេគុណដក2023 dt រូបមន្តរបស់យើងអូខេឥឡូវខ្ញុំសេរូបមន្តនេះចុះ1នៅលើ a សេគុណ m ស្មើ a ស្វ័យគុណដក m បាទនៅនឹងមួយទៀតគឺអង់តេក្រាលនៃ x ស្វ័យគុណ n dx ស្មើនឹង x ស្វ័យគុណ n ដក1អូ sorry x សេគុណ n បូក1លើ n បូក1បូក c ដែល c ជារបស់ a អញ្ចឹងទៅអូខេអញ្ចឹងយើងប្រើរូបមន្តហ្នឹងដើម្បីយកមកអាំងនេះ x សេគុណ n ហ្នឹងអូខេអញ្ចឹងយើងដាក់មកវា x ស្វ័យគុណ n បូក1ក្នុងករណីនេះគឺតេបាទតេស្វ័យគុណ n បូក1នៅលើ n បូក1 n យើងគឺដក2021
តិចដាក់តែ2021ទៅទេអំបិលហើយអូខេបូកជាមួយនឹងតេស្វ័យគុណដក2022បូក1នៅលើដក2022បូក1បូកជាមួយនឹងតេស្វ័យគុណដក2023បូក1នៅលើដក2023បូក1បាទតដាក់បូកសេទេចាំដាក់ចុងក្រោយមកដើម្បីកុំឲ្យខាតពេលបាទយើងគិតលេខតិចមកខាងក្រោមនេះគឺសល់ដក2020ខាងលើនៅសល់តេស្វ័យគុណដក2020ដែរអូខេដូចគ្នាគិតលេខមកអានេះចេញដក2021អានេះក៏ចេញដក2021ដែរបូកខាងក្រោមចេញដក2022ខាងលើចេញដក2022ដែរហើយយើងដាក់វាមកតម្រងនេះវិញមកនេះតម្រងមួយនៅលើអាសីគុណអស់វិញមកដើម្បីឲ្យវាស្អាតស្រួលមើលអត់មានសីគុណដកអញញ៉ៃចឹងយើងធ្វើវាមកបាទរាល់សញ្ញាដកនេះខ្ញុំរុញឡើងមកលើមកវាបានបាទដកនៅកន្លែងនេះតែម្ដង2020តេស្វ័យគុណ2020យើងទៅសេចូលតម្រងហ្នឹងវិញមកដើម្បីឲ្យវាស្អាតវាស្រួលមើលកុំឲ្យវាស្វ័យគុណដកទៅវាមើលទៅវាស្កេះស្កាស់វាអញញ៉ៃហ្នឹងហើយអញ្ចឹងយើងព្យាយាមទៅសេឲ្យមានសណ្ដាប់ធ្នាប់មកក៏អាចបានរចនាបថខ្លះដែរអូ sorry កន្លែងនេះដកដោយសារនេះដកយើងរុញមកប៉ះបោកមកចេញដកបាទកន្លែងនេះសញ្ញាដកផ្លេចមើលសញ្ញាវាសេខុសដល់កលហើយបាទសកល2022 1អូខេយ៉ាអូខេប៉ុន្តែអត់តន់ចប់ទេកន្លែងនេះគឺយើងតាំងតេស្មើ x ដក1អញ្ចឹងយើងយកអា x ដក1ហ្នឹងយកមកជួសកន្លែងណាដែលមានអក្សរតេមកគឺអន្តេក្រាយើងគឺរួចជាស្រេចហើយតោះអញ្ចឹងយើងជួសវឹបមកចាំការទៀតអង្គខ្លាយជាបាយហើយចាការដួសញ៉ាំទៀតប្អូនអស់លើហើយតា2021 x ដក1ស្វ័យគុណ2021នេះលេខ1ដកជាមួយនឹង1នៅលើ2022 x ដក1ស្វ័យគុណ2022បូកសេដែលសេជារបស់ r អូខេប៉ុណ្ណឹងមកចប់ហើយយើងដាក់ដូចនេះមួយម៉ាត់មកបាទដូចនេះ n ស្មើនឹងយើង copy paste មកវិញមកមានបាក់ទេតែ copy paste ហ្នឹង copy ឲ្យត្រូវផងវា copy paste ខុសក៏គេដកបន្ទុកដែរអញ្ចឹងប្រយ័ត្នប្រយែងបាទបើសិនជា copy paste មកត្រូវអត់អីទេ copy paste មកខុសដូចអាហ្នឹងគេដកបន្ទុកអាហ្នឹងដូចយើងប្រឡងលុញមើលគេតែច្រឡងខុសគឺអំបិលហើយមិនបាញ់ខំទេអូខេនេះសកល2022បូកសេរបស់ air ចប់អូខេអញ្ចឹងរបៀបទី2នៅក្នុងការដោះស្រាយអន្តេក្រាលហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយរូបមន្តសំខាន់មួយចំនួនគឺមានតែប្រហែលហ្នឹងទេបាទដូចជាមានតែ3ហ្នឹងទេបាទអញ្ចឹងក៏សង្ឃឹមថាវីដេអូហ្នឹងអាចជា hint មួយឬក៏អាចជាវា helpful ទៅដល់គ្នាយើងក្នុងការដោះស្រាយអន្តេក្រាលហើយក៏អាចជាវីដេអូមួយដែលផ្ដល់ជាជំរើសឬក៏ choice ឲ្យគ្នាយើងជ្រើសរើសនៅក្នុងការដោះស្រាយអន្តេក្រាលដល់សែនខ្ជូតមួយនេះបាទយើងមានរបៀបទី1របៀបទី2របៀបទី1គឺនៅក្នុងវីដេអូទី1តែម្ដងអាចចូលទៅ check out បានបើសិនជាគ្នាយើងអត់ check out ទេហើយវីដេអូហ្នឹងក៏មានន័យច្រើនដែរជូនពរឲ្យប្រឡងបានលទ្ធផលល្អទាំងអស់គ្នា and I will see you guys in the next video អូហើយកុំភ្លេចចូលទៅ check out YouTube ខ្ញុំម្នាក់មួយផងបាទ YouTube ខ្ញុំគឺឈ្មោះដូចនៅក្នុង TikTok ហ្នឹងហើយ profile ក៏ដូចគ្នានៅក្នុង TikTok ហ្នឹងដែរអញ្ចឹងក៏កុំភ្លេចចូលទៅជួយ subscribe ហើយ check out វីដេអូនៅក្នុង YouTube ខ្ញុំម្នាក់មួយផងអូខេបាយបាយ